ជំរាបសួរបងប្អូនមុខម្ហូបរបស់យើងចាប់ផ្ដើមទៀតហើយថ្ងៃនេះសូមមុខម្ហូបយកផ្សិតហើយនឹងរនោងរបស់យើងយកទៅឆ្ងោជាមួយស្លឹកបាសហើយឆ្អំបងប្អូនណាចារីឯម្ហូបរបស់យើងថ្ងៃនេះមានសាច់ជ្រូកកញ្ច្រាំហើយនឹងបង្គាយើងសម្រាប់ខ្ញុំណាឆ្ងោខ្ញុំជួយចិត្តបំពងខ្ទឹមឲ្យឈ្ងុយឲ្យឈ្ងុយខ្លាំងហើយយើងយកពេលដែលខ្ទឹមនឹងក្រហមយើងដួសខ្ទឹមនឹងចេញសិនអញ្ចឹងទៅណាបងប្អូនរួចហើយយើងក៏ចាប់ផ្ដើមដាក់ខ្សែផ្សំគ្រឿងយើងទៅតាមនឹងទៅយើងក៏ដាក់សាច់ជ្រូកចិញ្ច្រាំពូតវាឲ្យមូលនឹងហើយយើងឆាវាឲ្យជ្រូតឈ្ងួតទឹកបន្តិចយើងផ្សាយផ្សំប៊ីចេងឆ្កររត់ឌីទឹកត្រីតាមនឹងទៅបងប្អូនណាចាហើយរួចទៅទឹកយើងចាប់ផ្ដើមដាក់បន្លែឆាបន្តិចទៅបងប្អូនដាក់ផ្សិតហើយនឹងរនោងរបស់យើងទៅនិយាយថាឆ្ងោទៅមានជាតិខ្លាំងមែនទែនពីមុខហ្នឹងហើយចំណែករនោងហើយផ្សិតខ្ញុំដាក់មុនអញ្ចឹងណាបងប្អូនរីឯឆ្អំហើយនឹងស្លឹកបាសរបស់យើងនិយាយពីខ្ញុំអត់ទាន់ដាក់ទេចាទុកដាក់ចិត្តលើកចាំយើងដាក់អញ្ចឹងណាបងប្អូននិយាយពីមុខម្ហូបនេះអ្នកពិបាកសុខភាពអ្នកពិបាកកាពះពោះវៀនអីហូបបន្លែហ្នឹងនិយាយពីស្រួលខ្លួនណាបងប្អូនអើយនិយាយពីស្លឹកបាសខ្ញុំដើរបេះគៀនដបងទេហើយស្អំហ្នឹងក៏ផ្ទះខ្ញុំមានដែរខ្ញុំទិញតែអានោងហើយផ្សិតទេបងប្អូនថ្ងៃហ្នឹងហើយម្ហូបក៏ទិញគេដែរអញ្ចឹងណាហើយមួយស្លឹកបាសយើងនិយាយពីថាត្រួយវានិយាយពីចង់ខ្ចីខ្ចីឆ្ងាញ់ខ្លាំងណាឆ្ងោរបស់យើងដាក់បន្លែ3 4មុខហ្នឹងបងប្អូនអើយរសជាតិវាសាមញ្ញសាមញ្ញឯមុខម្ហូបប៉ុន្តែរសជាតិណាឆ្ងាញ់អេមខ្លាំងមែនទែនហើយអត់មានយូរទេបងប្អូនឆ្ងោស្រួលខ្លាំងមែនទែនតាមមួយផ្លេតឆ្អិនទេសម្រាប់ខ្ញុំធ្វើគឺរូបរាងបែបហ្នឹងហើយណាចាបងប្អូនបងប្អូនមើលមើលតំណងដែលអត់ឆ្ងោរបស់ខ្ញុំណាឥឡូវយើងឆ្អិនហើយយើងក៏ដួសចាត់ចែងវាយកទៅហូបទៅបងប្អូនអើយខែនេះខ្ញុំច្រឡាញ់ណានិយាយឲ្យចប់ទៅបន្លែអីក៏ស្រស់ញញឹមដែរនិយាយពីថាលោះឡើងខ្ចីខ្ចីមវុនិយាយពីថាទៅផ្សារឬមួយក៏ដោះគៀនគៀនផ្ទះយើងយើងដាំនិយាយពីថាលោកអើយដាំដោះដាំដោះនិយាយពីទឹកយើងអាភ្លៀងមករលឹមរលឹមហើយភ្លៀងយូរ4 5ថ្ងៃភ្លៀងមួយមេអីបន្លែស្រលោះស្រស់ឡើងខៀវស្រងាត់តែម្ដងហ្នឹងថាចង់ឆ្លចង់ធ្វើមុខម្ហូបអីក៏អត់ពិបាកដែរព្រោះខែហ្នឹងហើយបើខែប្រាំងវិញណាបងប្អូនអើយបើចង់ហូបអីមួយពិបាកបន្លែវាអត់គ្រប់គ្រឿងអញ្ចឹងណាតែសម្រាប់ខែវស្សាហ្នឹងនិយាយពីថាចង់ហូបអីគឺបានហ្នឹងគឺមានទាំងអស់កម្រងបានហូបហ្នឹងតែម្ដងហ្នឹងណាព្រោះបន្លែយើងវាស្រស់ស្រស់ខ្លាំងមែនតែនហ្នឹងណាហើយបងប្អូនមើលមាត់ខ្ញុំនេះឆ្ងាញ់ខ្លាំងណាបងប្អូនអើយម្ហូបងាយងាយអស់លុយតិចតិចទេប៉ុន្តែឆ្ងាញ់ណាបងប្អូនបន្លែបង្ការរបស់យើងធម្មជាតិសុទ្ធតែម្ដងហ្នឹងណាហើយបងប្អូនអើយក៏សូមអរគុណបងប្អូនដែលបានចុច follow ប្អូនជួយខ្សៀប្អូនវីដេអូមុនអូនប្អូនអរគុណខ្លាំងមែនទែនប្អូនមានតែម្រាមដៃ10ពីចម្ងាយទេអរគុណបងប្អូនខ្លាំងមែនទែនអរគុណចេញពីទឹកចិត្តដែលផ្ទុះបយោបងប្អូនអើយដែលបងប្អូនខ្សៀហើយនឹង follow ជួយចុចតាមដានប្អូនអញ្ចឹងណាបងប្អូនគ្មានអីទេbye bye ជម្រាបលា។